នេះប្រហែលជាអ្នកជំនាញលោតអន្ទាក់ដែលលឿនជាងគេបំផុតហើយលយខ្លាំងអត់ទាស់មិនខ្វះផ្លូវទៅនោះទេឲ្យតែមានជំនាញនេះបានហៅថាកម្ពុជាអ្នកវាយបាល់ស្រុះគ្នាល្អខ្លាំងណាស់លោតម្នាក់ម្ដងម្នាក់ម្ដងតើមានអ្នកណាដែលមានជើងខ្លាំងហើយទន់បែបនេះដែរឬទេមិនមែនប្រូស្លីនោះទេប៉ុន្តែគឺជាលោកពូបារាំងជំនាញរបស់គាត់ដែរក្មេងៗកំពុងកំពូអ្នកជិះកង់ជ្រែពេញភូមិនេះគឺជាល្បែងថ្មីទៀតហើយប៉ុន្តែវាពិបាកបន្តិចបើសិនជាលោកអ្នកមិនស្ទាត់ប្រើនោះទេអូហូពុតជាលយខ្លាំងពុតមែនអេដមីនក៏អាចធ្វើបានដែរឲ្យតែមានស្រីស្អាតតោងក៏ដូចនេះមិនធម្មតានោះទេជិះម៉ូតូទឹករលាត់បត់ទៅបត់មកដើមឈើគឺច្រើនខ្លាំងណាស់ប៉ុន្តែល្បឿនក៏មិនយឺតនោះដែរប៉ះជាមួយអ្នកជំនាញគឺអាចធ្វើបានដូចនេះអូហូកញ្ញាម្នាក់នេះគឺពុតជាជើងខ្លាំងពុតមែនមកមើលអ្នកជំនាញជិះឆាត់យងដែលលយអស់តរនេះវិញខ្មែរកូនកាត់អាមេរិកអាមេរិកកាត់កូនខ្មែរមើលទៅពិតជាជំនាញខ្លាំងពិតមែនទាញក្រណាត់នៅខាងក្រោមដែលលឿនបំផុតមិនអោយឌូអីវ៉ាន់នៅលើតុកនេះគឺជាគំនិតនិងជំនាញដ៏អស្ចារ្យដែលកែច្នៃយកពលិព្រះទឹកមកគូគំនូអាយ៉ាកញ្ញានៅខាងលើគឺពិតជាទុនពិតមែនហើយខ្ជូតថែមទៀតផងមិនមែនលេងសើចនោះទេមិនដឹងថាប្រោពីអ្នកនេះហាត់ប៉ុន្មានថ្ងៃឡើយអូហូអូហូកុំមើលយូរពេកប្រយ័ត្នកើតអារម្មណ៍ផ្ដេសផ្ដាសមកមើលអ្នកជំនាញជីកកង់ប្រើជើងទាំងពីរThank you.
នេះគឺជាគំនិតកែច្នៃថ្មីទៀតហើយកញ្ចក់ដាក់ម្ដងមួយស្រទាប់ចេញជារូបរាងឆ្កែបើលោកអ្នកមានម៉ាស៊ីនចាក់ឌីសមិនចាំបាច់យកដៃទៅចាក់នោះទេអាចធ្វើដូចនេះបានអូខេឥឡូវយើងមកមើលប្រព័ន្ធចង់រ៉ូណាល់ដូនេះវិញម្ដងពិតជារៀងស្វែលហើយពូកែប្រើបាល់ខ្លាំងអស់ទាស់ជំនាញខ្លាំងណាស់មិនមែនប្រើទូរស័ព្ទដើម្បីជំនួយសកម្មភាព slow motion នោះទេប៉ុន្តែគឺកាយវិការរបស់គាត់អាចធ្វើបានតើប្រិមិត្តទាំងអស់គ្នាចេះលេងល្បែងមួយនេះដែរឬទេអ្នកនៅខាងលើគឺផ្ញើជីវិតអ្នកនៅខាងក្រោមហើយបុកឲ្យចូលពិតជាជំនាញមែនចូលរបស់គាត់អូហូឥឡូវយើងមកមើលសហាយមេស៊ីនេះវិញម្ដងក៏ជំនាញប្រើបាល់មិនធម្មតាដែរលោកអ៊ុំម្នាក់នេះចាស់ហើយប៉ុន្តែចង់ដូចក្មេងប្រណាំងទូកមិនចាំបាច់ទៅទន្លេនោះទេនៅតែក្នុងអាងក៏អាចប្រណាំងទូកបានដែរលយខ្លាំងណាស់នេះបានហៅថាកម្ពុជាអ្នកហក់កម្ពុជាលយអស្ចារតែម្ដងយូហូបើសមត្ថភាពម្ដងនោះទេកំចង់ចូលមកដណ្ដើមបាល់ឲ្យសោះមិនដឹងនិយាយបែបណានោះទេប៉ុន្តែគឺពិតជាលយពិតមែនតើលោកអ្នកអាចធ្វើបានដូចជាបរិសម្នាក់នេះដែរឬទេសេចភែកសាច់ដុំធំហើយកាយវិការក៏លយគ្មានជំនាញបង្ហាញនៅលើឆាកនោះទេប៉ុន្តែមានជំនាញធ្វើការដ៏អស្ចារ្យកញ្ញាម្នាក់នេះគឺពិតជាប្រើអណ្ដាតបានល្អខ្លាំងណាស់អេដមីនគ្រាន់តែឃើញហើយមានអារម្មណ៍ថាដូចជាស្រីវបើសិនជាលោកនេះមិនដឹងអំពីវិធីកាត់នោះទេប្រហែលជាអាចរញ៉េរញ៉ៃឥឡូវយើងមកមើលកូនចុងមេស៊ីនេះទៀតហើយមើលទៅពិតជាជំនាញមែននេះគឺជាឧបករណ៍ផ្សារដែកម៉ូដថ្មី
វាពិតជាលោចខ្លាំងណាស់មិនចាំបាច់ប្រើធូបនោះទេដាក់ទៅអស់មកគឺស្មើត្រឹមបើសិនជាលោកនេះអាចឡើងដើមឈើលឿនដូចជាបរិះម្នាក់នេះលោកអ្នកនឹងជាប់ឈ្មោះថាគឺជាស្វាសុំសរសើរហើយដែលហ៊ានធ្វើបែបនេះអាយ៉ាឥឡូវយើងមកមើលបរិះម្នាក់នេះទៀតហើយសេចក្ដីភ័យខ្លាំងអស់ទាស់ប្រើដៃរបស់គាត់ខ្លាំងមិនធម្មតាកញ្ញារបស់យើងគឺពិតជាជំនាញខ្លាំងពិតមែនចុះពីលើខ្នងសេះគឺ style លយអស់ទាស់ធ្លាប់តែឃើញគេចុចដៃតែប៉ុណ្ណោះប៉ុន្តែនេះគឺប្រើម្រាមជើងចុចលឿនមិនធម្មតាមែននេះបានហៅថាអ្នកកំឡុងខ្លាំងក្នុងការប្រើដៃពិតមែនហក់ចុះទៅក្រោមហក់ឡើងទៅលើតាមលេខម្ដងមួយកម្មបើសិនជាបានជួបជាមួយនឹងអ្នកលក់ដូចនេះអេដមីននឹងនិយាយថា Wow my god អាយ៉ាកញ្ញាម្នាក់នេះម៉ូតូឡយរៀងក៏សង្ហាថែមទៀតបើសិនជាបានអេដមីនជីអប់ចង្កេះពីក្រោយកាន់តែអេមប្រាក់ខែបុគ្គលិកធម្មតាប្រហែលជាមិនស្មើលោកពូកំពុងបាញ់ថ្នាំនេះឡើយពិតជាមិនគួរជឿមែនជើងរបស់គាត់ដូចជាជើងចិញ្ចក់អញ្ចឹងនេះគឺជាអ្នករមលយខ្លាំងពិតមែនជីស្គីហើយរមបង្វល់ខ្លួនទៅមកចូលតាមចន្លោះរៀងខ្លួនបើសិនជាយើងប្រើកម្លាំងសុទ្ធប្រហែលជាមិនអាចសម្រេចកិច្ចការនោះទេដូច្នេះត្រូវតែប្រើគំនិតធ្លាប់តែឃើញគេត្រេះបាល់ប៉ុន្តែពូនេះគាត់ត្រេះមន់បរិះក្បាលដៃកើតមកគឺមានក្បាលដ៏អស្ចារ្យក្បាលរឹងខ្លាំងអស់ទាស់មកជួបជាមួយនឹងលោកពូពូកែបាញ់ព្រួយនេះទៀតហើយបាញ់មួយឡើងទៅលើហើយយកព្រួយមួយទៀតបាញ់ចំដាច់ពាក់កណ្ដាលបើសិនជាកង់ធំបែបនេះធាក់ងាប់ចោលក៏មិនទៅបានឆ្ងាយនោះដែរព្រោះវាតឹងពេកអាយ៉ាមិនដឹងថាបរិះម្នាក់នេះកំពុងតែទួអ្វីនោះទេប៉ុន្តែជីកកង់មើលទៅដូចជាជំនាញខ្លាំងណាស់គេចឡានពេញនឹងទាំងអស់នេះគឺជាការប្រើដ្រូនបង្ហោះឡើងទៅលើហើយបញ្ចេញជារូបរាងប្លែកៗ
អាយោមកមើលកញ្ញាម្នាក់នេះគឺពិតជាខ្លាំងពិតមែនហក់ឡើងទៅធាក់ដើមឈើហក់ចុះមកវិញពិតជាមិនគួរជឿមែនបាញ់ព្រួយពិតជាពូកែខ្លាំងណាស់នេះគឺជាអ្នកបង្វិលកងច្រើនកញ្ញានេះគឺជំនាញប្រើចង្កេះខ្លាំងណាស់កងច្រើនអស់ទាស់ប៉ុន្តែបង្វិលមិនធ្លាក់ឡើយឥឡូវមកទស្សនាស្រីស្អាតរបស់យើងម្នាក់ទៀតហើយកំពុងធ្វើអ្វីចេះយូហូឥឡូវយើងមកមើលកញ្ញានិងបារោះម្នាក់នេះវ៉ាវមើលនៅក្នុងវីដេអូវាដូចជាស្រួលពិតមែនប៉ុន្តែបើសិនជាឲ្យជិះវិញមិនដឹងថាពិបាកយ៉ាងណានោះទេអាចដាំក្បាលចុះទៅក្រោមដល់បាតតើមានអ្នកណាដែលមានជំនាញជញ្ជូនឥដ្ឋដូចជាលោកពូឥណ្ឌាដែរឬទេមិនដឹងថាគេកំពុងធ្វើអ្វីនោះទេប៉ុន្តែមើលទៅដូចជាឆ្អឹងទន់មែនបើសិនជាខ្វះលុយទិញកង់ឡានអូខេអាចធ្វើបានបែបនេះមិនចេះអត់ឃ្លានដាច់បាយនោះទេបើសិនជាមានជំនាញគប់ត្រីដូច្នេះពិតជាខ្លាំងពិតមែនជិះលើគ្នាហើយលោតអន្ទាក់ថែមទៀតអាយ៉ាមកទស្សនាកញ្ញាម្នាក់នេះពិតជាជំនាញខ្លាំងពិតមែននេះគឺជាលុយកណ្ដាស់សិតតាម100ដុល្លារតែម្ដងឥឡូវតើមើលគាត់ធ្វើអ្វីចេះអូដាក់តម្រៀបដូចជាលេងបីអញ្ចឹងប្រហែលជាឈ្នះនៃសាលបែងបានជាជំនាញកញ្ញាម្នាក់ទៀតមកហើយកំពុងតែដាក់ដៃនៅលើបង្គោលហើយលើកជើងរបស់នាងពុតជាផ្លែកអស់ទាស់ពុតមែនបរោះម្នាក់នេះមើលទៅស្ទាយរបស់គាត់គឺអេមអស់ចាជំនាញគឺការចេញពីការហ្វឹកហាត់និងការខិតខំប្រឹងប្រែងដូចជាបរោះម្នាក់នេះអញ្ចឹងThank you.
ពិតជាមិនធម្មតាពិតមែនបរោះម្នាក់នេះដៃរបស់គាត់គឺពិតជាខ្លាំងលោកនេះអាចសាឡបងជីកង់បែបនេះនៅផ្ទះបានប៉ុន្តែបើមានបញ្ហាកុំមកជួយអេដមីនយកតែដៃមកខាងច្រត់នោះទេហើយជើងលើកឡើងលើបក់ដូចជាត្រីអាយ៉ាកញ្ញាម្នាក់នេះពិតជាមិនធម្មតាពិតមែនជីស្គីលើទឹកហើយឈរនៅខាងមុខទៀតនេះបានហៅថាបរោះក្បាលដែកនិងកម្លាំងខ្លាំងទល់ក្បាលគ្នាដើរឡើងកំចណ្ដើកងមុនគឺតិចប៉ុន្តែលើកនេះគឺរឹតតែច្រើនថែមទៀតពិតជាមិនគួរជឿពិតមែនដៃរបស់គាត់គឺពិតជាខ្លាំងប៉ុន្តែមិនបែកពេតប៉ោងនោះទេអាយស្គ្រីមមកដល់ហើយគឺមិនឲ្យខ្វះនរណាម្នាក់ទេតើមានប្រិមិត្តណាស្គាល់កញ្ញាម្នាក់នេះដែរឬទេរឿងរបស់នាងគឺពិតជាលយខ្លាំងអស់ទោះបើចង់ដាំដើមគ្រីស្មាស់មិនបាច់ជីកដីនោះទេអាចធ្វើបានដូច្នេះ
ប្រើតែម្រាមដៃពីរនោះទេក្នុងការវងលើកខ្លួនឡើងទៅលើសូមសរសើរដោយស្មោះ